بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على خاتم الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله يعني يجب أن تريد نقنع كتاب رياض الصالحين تاتيت هاي ينشوط على حديث تي بيروي جد سبنبون نقنع كتاب ني نقرأ حديث إياس ابن عبد الله ابن أبي ذباب رضي الله عنه قال قال رسول الله صلى الله عليه وسلم لا تضربوا إماء الله. فجاء عمر إلى رسول الله صلى الله عليه وسلم فقال ذئرن النساء على أزواجهن، فرخص في ضربهن، فأطاف بآل رسول الله صلى الله عليه وسلم نساء كثير يشكون أزواجهن، فقال رسول الله صلى الله عليه وسلم لقد أطاف بآل بيت محمد نساء كثير يشكون أزواجهن، ليس أولئك بخياركم. رواه أبو داود. نقرأ حديث ني نبي صلى الله عليه وسلم أنيات أوي سوامي وي بيري ربكلون تا سوى تا تا نبي أنيات نن مين مول حيد ويكلا جنج يومو نقرأ حديث ني أمبي إياس ابن عبد الله ابن أبي ذباب رضي الله عنه قطبان جيتها قال رسول الله رسول الله صلى الله عليه وسلم من برسحتها لا تضربوا إماء الله بؤنئ من ترو وي ستري جك نيوم ربا الله تعالى نوتي جانجي تها حام بدأي من آي وي بربون ربا كلو نوتي لا تضربوا إماء الله. فجاء عمر إلى رسول الله صلى الله عليه وسلم سراب تبينوه عمر رضي الله عنه قال كبان تجوب نبي صلى الله عليه وسلم كنا بي داي لو نبي نيي تا حام من اوي بداي وي برپون របស់ خلون لا تضربوا إماء الله. اي دا بي نن عمر قد تو هاي قد قد نيي تا انچه فقال ذئرن النساء على ازواجهن ستري قد هين بمبين تلو بداي របស់ خلون مين تا ستري موي جمنون قد من سناب من قوات بدأي ربا قوات خلوان نوتي نا قوات دراك قوات باب تاب بمبين تلو بدأي ربا خلوان توين دوسا تا نبي صلى الله عليه وسلم تبون لاي حام من آي وي وي برپون اجان نا كلا قوات من سو جي سناب من قوات بدأي ربا قوات بمان تي دوسا نبي حام من آي وي برپون ادا بين جان قوات بدأي براب بقاني آي ثوى بقاني بقانو جي بقال او رو قوات حام بقانا موي برپون تاين تاين مني هرنغ رو تا بمبين تن ما لب داي ربك لون نا موي جمنون كوين جن اي دا بي جن قو عمر نجي براب رو نن دول نبي صلى الله عليه وسلم تو فراخ خاصة في دار بيهن نبي نوح نبي سام قو آم نيات نا بنتو من توي اوي دام بي وي برابون نا مني تا بي نا دال من سناب بانقاب تام بداي نو تي كو جباب اسلام آم نيات اي وي នៅក្នុងអល់កូរ៉ានដែលបានថប់លើកឡើងកាលពីលើកមុនវលាអ៊ីអល់ឡោះតាឡាបានប្រាប់វលាទីតខោហ្វូណានូឈូសហ៊ុនណហ្វៃប៊ូហ៊ុនណវ៉ហ្យូរូហ៊ុនណហ្វីលម៉ូដូជីអ៊ីវ៉ូឌូរីប៊ូហ៊ុនហ្វៃនអតអណាគុំហ្វឡាតបគូអាឡៃហ៊ិនណសាប៊ីឡាអ៊ីនណឡោះកានអាលីយ៉ានកាប៊ីរ៉ាមានន័យថាវលាទីតខោហ្វូណានូឈូសហ៊ុនហើយបណ្ដាស្ត្រីដែលពួកអ្នកខ្លាចតាមមិនប្រព្រឹត្តតាមមិនអនុវត្តតាមពួកអ្នកនោះចង់និយាយថាស្ត្រីមួយចំនួនជាប្រពន្ធនោះគាត់មិនស្ដាប់បង្គាប់ស្វាមីទេគាត់ដ្រាស់កើគាត់ចង់និយាយថាអត់តាមប្តីរបស់ខ្លួននោះទេណាពួកអ្នកខ្លាចពួកនាងធ្វើអញ្ចឹងហ្វៃស៊ូហ៊ុនចូលពួកអ្នកដាស់តឿនណាណែនាំពួកនាងណែនាំជាស្ត្រីដែលជាប្រពន្ធហ្នឹងវ៉ាហ្យូរូហ៊ុនហ្វីលម៉ូដនយកចូលពួកអ្នកចាក់ចេញពីកន្លែងដែកវ៉ដរីបូហ៊ុនហើយប្រសិនបើធ្វើអញ្ចឹងមិនមានប្រសិទ្ធភាពទៀតវ៉ដរីបូហ៊ុនចូលពួកនេះអវីពួកនាងដូចឡាននិយាយអញ្ចឹងណាមិនមែនវាដល់ដល់ថ្នាក់ចិញ្ឈាមឬមួយក៏គ្រោះថ្នាក់ធ្ងន់អត់ទេវាមិនល្មមទេហើយដល់ពេលអញ្ចឹងក៏នប៊ីសាមអនុញ្ញាតឲ្យវាហ្វារ៉ាខសាហ្វីដរប៊ីហិនហ្វាតោហ្វាប៊ីអាលីរ៉ាស៊ូលីឡាសលឡឡោហ៊ូអាឡៃហ៊ីវ៉ាសាឡាំនីសាអ៊ុនកាធីរស្រាប់តែពេលនោះក៏មានស្ត្រីមួយចំនួនដែលជាភរិយានឹងគាត់ក៏ទៅជួបប្រពន្ធរបស់នប៊ីសុលឡោះអានេះសំដើម្បីឯងដើម្បីត្អូនត្អែប្រាប់ដើម្បីប្រាប់ពីរឿងចេះមួយចេះពីរអញ្ចឹងទៅយេស្គូណអេសវ៉ាយូហុនដោយពួកគាត់ទាំងអស់គ្នា
ច្អួតអូនត្អែប្រាប់ពីស្វាមីរបស់ខ្លួនវាយដំអត្ថន័យរបស់វាគឺកន្លែងនេះអញ្ចឹងណាវាយអញ្ចឹងទៅដោយសារតែមួយចំនួនគាត់អត់ស្ដាប់តាមប្តីដែរតែពេលប្តីវាយអញ្ចឹងទៅក៏ពួកគាត់ក៏មកជួបប្រពន្ធនាវីប្តឹងប្រពន្ធនាវីត្អូនត្អែប្រាប់ប្រពន្ធនាវីសល្លឡោះអាឡីវាសាមពីរឿងប្តីរបស់ខ្លួនវាយមកចំពោះខ្លួនអញ្ចឹងច្បាស់វាសាមលិននិយាយមិនអញ្ចឹងណាប្រសិនបើស្ត្រីគាត់ស្ដាប់តាមប្តីគឺអត់មានបញ្ហាអីទេតែស្ត្រីគាត់មិនព្រមស្ដាប់តាមប្រពន្ធអត់ស្ដាប់តាមប្តីទេប្តីប្រើធ្វើល្អអត់ស្ដាប់តាមប្តីទេប្តីហាមមិនឲ្យធ្វើបការក្រក់បការណាប្តីដែលប្តីមិនពេញចិត្តគាត់នៅតែធ្វើអញ្ចឹងប្តីគាត់ធ្វើតាមច្បាប់ឥស្លាមហើយដល់ពេលអញ្ចឹងមួយចំនួនក៏មកប្តឹងឬក៏ត្អូញត្អែប្រាប់ប្រពន្ធរបស់នាវីសល្លឡោះសាមេណេហ្វអតាហ្វាប៊ីអាលីបៃតីមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាំនីសាអ៊ុនគថីរយ៉ាស្គូនអ៊ឹសវ៉ាជូហ៊ុនអ៊ឹសវ៉ាជូហ៊ុនលីសាអ៊ូឡាអ៊ិកហ្វកាលរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសល្លាំគណនោះនាវីសល្លឡោះអាឆាមមានប្រសាសន៍ថាលកដអតាហ្វាប៊ីអាលីបៃតីមូហាំម៉ាត់នីសាអ៊ុនគថីរយ៉ាស្គូនអ៊ឹសវ៉ាជូហ៊ុនជាការពិតណាស់មានស្ត្រីជាច្រើនក៏មកអតោហ្វាមានថាដើរជុំវិញដែលដើរជុំវិញផ្ទះហ្នឹងណាប៉ុន្តែអត្ថន័យហ្នឹងគឺគាត់មកជួបភារយារបស់នាវីហើយក៏ត្អូញត្អែប្រាប់រឿងហ្នឹងដល់ភារយារបស់នាវីសល្លឡោះអាឡៃហ៊ីវ៉ាសល្លាំយាស្គូនអ៊ឹសវ៉ាជូហ៊ុនលីសាអ៊ូឡាអ៊ិកប៊ីខ្យារីគុំនាវីបានបញ្ជាក់ប្រាំទេពួកអ្នកទាំងអស់គ្នានោះចង់និយាយថាអ្នកដែលវាយភារយារបស់ខ្លួនហ្នឹងលីសាប៊ីខ្យាប៊ីបេខៀរីកុំមិនមែនជាមនុស្សល្អក្នុងចំណោមពួកអ្នកនោះទេអញ្ចឹងនៅវិសោសំបានប្រាប់ថាអ្នកដែលវាយប្រពន្ធរហូតដល់ថ្នាក់លើសពីអ្វីដែលច្បាប់អ៊ីស្លាមកំណត់មកមិនមែនជាអ្នកល្អក្នុងចំណោមពួកអ្នកនោះទេអញ្ចឹងអ្នកដែលល្អបំផុតគឺជាអ្នកដែលធ្វើល្អដាក់ភារកិច្ចរបស់ខ្លួនដែលនៅវិសល្លឡោះអាឡៃហ៊ីវ៉ាសឡាំបានប្រាប់នៅក្នុងហាឌីសមុនណានៅវិប្រាប់ថាវខៀរូកុំខៀរូកុំលីនីសាអ៊ីហ៊ីមហើយអ្នកដែលល្អបំផុតក្នុងចំណោមពួកអ្នកនោះគឺជាអ្នកដែលធ្វើល្អដាក់គ្រួសាររបស់ខ្លួនអញ្ចឹងអ្នកដែលវាយគ្រួសាររបស់ខ្លួនណាអ្នកហ្នឹងគឺមិនមែនជាអ្នកល្អក្នុងចំណោមពួកអ្នកនោះទេអញ្ចឹងនបីសុលឡឡោះអាចសំប្រាប់ត្រង់កន្លែងនេះនៅក្នុងហាឌីសនេះបង្ហាញថាច្បាប់អ៊ីស្លាមហាមមិនឲ្យប្រើអំពើហិង្សានៅក្នុងគ្រួសារនោះទេប្រសិនបើមានរឿងអ្វីកើតឡើងនៅក្នុងរង្វង់គ្រួសាររបស់ខ្លួនត្រូវមានដំណោះស្រាយសមស្របណាមួយដែលខាងប្រពន្ធឬក៏ខាងប្តីគាត់អាចទទួលយកបានឬមួយក៏មានការណែនាំដាស់តឿនពីភាគីណាម្នាក់ដើម្បីផ្សះផ្សារវាងស្វាមីនិងភរិយានឹងតែឲ្យប្តីគាត់ប្រើអំពើហិង្សានៅក្នុងគ្រួសារគឺច្បាប់អ៊ីស្លាមមិនអនុញ្ញាតឲ្យធ្វើអញ្ចឹងទេលើកលែងតែធ្វើទៅតាមច្បាប់ហើយណាណែនាំឲ្យមានប្រសិទ្ធភាពទៀតក្រោយមកទៀតក៏ប្តីគាត់មិនដេកកន្លែងនឹងទេទៅដេកកន្លែងផ្សេងណាដេកក្រេបផ្សេងដេកបន្ទប់ផ្សេងអញ្ចឹងទៅប៉ុន្តែក្នុងផ្ទះតែមួយណាប្រពន្ធនៅតែចេះរឹងរូសតដែលមានថាមិនមានប្រសិទ្ធភាពទៀតដល់ពេលហ្នឹងក៏ប្តីច្បាប់អ៊ីស្លាមអនុញ្ញាតឲ្យប្តីនឹងវាយណាប៉ុន្តែមិនមែនវាខាងទីរលិននិយាយមិនចឹងវាមិនល្មមមិនល្មមដើម្បីជាការណែនាំជាការដាស់តឿនជាការរំលឹកដើម្បីឲ្យភារយាហ្នឹងនឹកឃើញអ្វីដែលជាច្បាប់របស់អល់ឡោះទៅតាមច្បាប់របស់អល់ឡោះ Subhanahu wa ta'ala វិញចឹងនៅក្នុងហាឌីសនេះដំបូងឡើយនាប៊ីសល្លឡោះសាមអនុញ្ញាតឲ្យវាយណាភារយាហើយដល់ពេលក្រោយមកនាប៊ីសល្លឡោះអាឡៃសាមប្រាប់ថាអ្នកដែលវាយភារយានោះគឺមិនមែនជាអ្នកល្អក្នុងចំណោមពួកអ្នកនោះទេចឹងអ្វីដែលល្អបំផុតនោះគឺដំណោះស្រាយណាសន្តិវិធីរវាងស្វាមីនិងភារយាដែលគាត់ទាំងពីរអ្នកមានបញ្ហានៅក្នុងរង្វង់គ្រួសារពួកយើងចាំទៅគ្រួសារនីមួយនីមួយវាតែងតែមានអ្នកប្រការទាំងអស់នឹងទីច្រើនគឺចេះតែមានហើយណារឿងបញ្ហានៅក្នុងក្រុមគ្រួសារប៉ុន្តែយើងធ្វើយ៉ាងម៉េចយើងដោះស្រាយកុំឲ្យថ្នាក់ទៅដល់វាយដំប្រើអំពើហិង្សានៅក្នុងគ្រួសារឬមួយក៏ថាអាចថាប្តីរត់ចោលផ្ទះឬមួយក៏ប្រពន្ធចោលចេញពីផ្ទះហ្នឹងទៅនៅកន្លែងផ្សេងអីគឺវាមិនសមស្របទៅតាមអ្វីដែលច្បាប់វិស្តាមដាក់មកនេះទេអញ្ចឹងយើងមានតែដំណោះស្រាយទៅតាមអ្វីដែលច្បាប់វិស្តាមដាក់មកតែប៉ុណ្្នឹងអហាដាវ៉ាសល្លឡោះអាឡានាប៊ីណាមូហាំម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហ្បីវ៉ាសឡាមូអាឡៃគុំវ៉ារ៉ហ្មាតុលឡោហ៊ីវ៉ាបារកាតូ